ទស្សនិកជនជាទីមេត្រីក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិន Huawei បានបញ្ជាក់ឲ្យដឹងថាក្រុមហ៊ុននឹងបន្តពង្រឹងដំណាក់ភាពរបស់ខ្លួននិងបើកចំហឲ្យកាន់តែទូលាយថែមទៀតការបញ្ជាក់បែបនេះបានធ្វើឡើងនៅក្នុងកម្មវិធីមួយដែលរៀបចំឡើងនៅថ្ងៃពុធសប្តាហ៍នេះនៅក្នុងទីក្រុង New York នៃសហរដ្ឋអាមេរិកក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិន Huawei បានបញ្ជាក់ថាក្រុមហ៊ុននឹងបន្តពង្រឹងដំណាក់ភាពរបស់ខ្លួនហើយបើកចំហឲ្យកាន់តែទូលាយថែមទៀតនេះបើតាមការដកស្រង់កប់ផ្សាយចេញពីទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅរសៀលថ្ងៃប្រហ័សទី22ខែសីហាឆ្នាំ2019នៅក្នុងកម្មវិធីមួយដែលរៀបចំឡើងនាថ្ងៃពុធសប្តាហ៍នេះនៅទីក្រុង New York នៃសហរដ្ឋអាមេរិកលោកវុនសិនភេងដែលជាអគ្គនាយកសាខារបស់ក្រុមហ៊ុន Huawei ប្រចាំនៅតំបន់អឺរ៉ុបខាងលិចបាននិយាយថា Huawei មានគម្រោងនឹងប្រារព្ធព្រឹត្តិការណ៍មួយចំនួនជារៀងរាល់ខែនៅទីក្រុងញូវយ៉កចាប់ពីពេលនេះតទៅដើម្បីអាប់ដេតប្រាប់ពីការអភិវឌ្ឍរបស់ក្រុមហ៊ុននិងបកស្រាយបំភ្លឺពីចម្ងល់ផ្សេងៗលោកផេងបានបញ្ជាក់ថាក្រុមហ៊ុន Huawei នឹងបន្តចេញផ្សាយនៅរបាយការណ៍ថ្មីៗស្ដីពីលទ្ធផលអាជីវកម្មរបស់ខ្លួនជាប្រចាំហើយក្រុមហ៊ុនពុំមានអ្វីដែលត្រូវលាក់លៀមនោះឡើយតាំងតែពីដំបូងមកក្រុមអ្នកវិភាគយកឃើញថា Huawei កំពុងតែធ្វើជាគំរូយ៉ាងល្អមួយក្នុងការរក្សាដំណាក់ភាពបើទោះបីជាក្រុមហ៊ុនបច្ចេកវិទ្យាយក្សចិនមួយនេះនៅតែជាក្រុមហ៊ុនឯកជនសត្វសាទមិនបានចុះបញ្ជីដើម្បីជួញដូរភាគហ៊ុនជាសាធារណៈក៏ដោយក៏បញ្ជាក់ថាកាលពីថ្ងៃទី19ខែសីហាសហរដ្ឋអាមេរិកបានសម្រេចពន្យារពេលបន្ថែម90ថ្ងៃទៀតក្នុងការអនុវត្តទណ្ឌកម្មលើ Huawei ដើម្បីឲ្យក្រុមហ៊ុនអាមេរិកនានាអាចបន្តការរកស៊ីលក់ផលិតផលឲ្យ Huawei ជាបណ្ដោះអាសន្នទៀតបានទោះបីជាបែបនេះក្តីក្រុមហ៊ុន Huawei នៅតែចាត់ទុកថាវាជារឿងអយុត្តិធម៌សម្រាប់ខ្លួននិងទទូចឲ្យអាមេរិកដកក្រុមហ៊ុននេះចេញពីបញ្ជីខ្មៅពាណិជ្ជកម្ម